បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំបាទសុកហេងបាននាំយកឡានមួយគ្រឿងមក live បង្ហាញចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹង Honda CRV ឆ្នាំ98ពណ៌ទឹកប្រាក់បាទពុកម៉ែបងប្អូនហើយយើងមើលទាំងអស់គ្នាឡាននេះដែរគឺរៀបចំលេងយ៉ាងហើយសម្បកហើយបាទហើយដៃទ្វារ inox ហើយមួយជុំអស់ហើយអញ្ចឹងដើម្បីកុំឲ្យខកខានខ្ញុំនឹងធ្វើការ live ចែកជូនពុកម៉ែបងប្អូនមុននឹងពុកប្អូនបានឃើញឡានពុកម៉ែបងប្អូនជួយចុច like និង share ដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទសុខហេងជារៀងរាល់ថ្ងៃបាទអញ្ចឹងខ្ញុំនឹងធ្វើការ live ចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹងផ្លែចង្គៀងខាងមុខភ្លឺថ្លាតែម្ដងបាទផ្លែចង្គៀងខាងមុខនេះគឺភ្លឺថ្លាមកតែម្ដងបាទចង្គៀងស៊ីនហើយនឹងផ្លាកលេខខ្ពស់បាទ 2i បាទ 0821 បាទផ្លាកលេខខ្ពស់ទឹកថ្នាំគឺនៅស្អាតមួយជុំតែម្ដងបាទដូចការបង្ហាញចែកជូនពុកម៉ែបងប្អូនអញ្ចឹងគឺទឹកថ្នាំនៅស្អាតមួយជុំបាទសម្បកថ្មីបាទមើលទៅវានៅសមរម្យបាទក្នុងការប្រើប្រាស់ជាមួយនឹងប្រភេទឡាន Honda CRV ឆ្នាំ98មួយជុំនេះបាទអញ្ចឹងខ្ញុំនឹងធ្វើការចែកឡាយចែកជូនពុកម៉ែបងប្អូនឲ្យបានឃើញជាក់ស្ដែងតែម្ដងបាទជាមួយនឹងផ្នែកខាងក្រោយគឺគម្របកង់សគូហើយនឹងកន្ទុយត្រីសំនឹងឡានតែម្ដងបាទគម្របកង់សគូអ៊ីណុកពណ៌ទឹកប្រាក់លាយគ្នានេះបាទគឺសំតែម្ដងបាទគឺសំតែម្ដងអញ្ចឹងទឹកថ្នាំនេះគឺនៅស្អាតមួយជុំណាពុកម៉ែបងប្អូនបាទទឹកថ្នាំនេះគឺនៅស្អាតមួយជុំតែម្ដងគឺអត់មានការខូចខាតអីទេបាទឡាននេះមើលទៅនៅថ្មីបាទនៅថ្មីតែម្ដងជាមួយនឹងទឹកថ្នាំសេចដែកអត់ពុកអត់ច្រេះបាទឯកសារគ្រប់បាទជាពុកម៉ែបងប្អូនគឺឯកសារគ្រប់ពន្ធផ្លូវ2020ទិញហើយហើយនឹងឈៀក2022មួយញ៉ែតសេនបាទអញ្ចឹងពុកម៉ែបងប្អូនបន្តមើលផ្នែកខាងក្នុងបន្ថែមទៀតដែរធ្វើការបើកគម្របម៉ាស៊ីនឡាយចែកជូនពុកម៉ែបងប្អូនបាទ